ជាសំក្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីក្នុងនេះដែរនឹងខ្ញុំមានអត្តបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាអត់លាក់លៀមរោគស្រីត្រីដណ្ណាសារភាពប្រាប់ត្រង់ថាស្រឡាញ់មនុស្សប្រុសបែបនេះចា៎ការពិពេថ្មីថ្មីនេះតារាសំដែងប្រុសលោកសេងមុនកលដែលគ្រប់គ្នាបានស្គាល់ថាតារាសំដែងប្រុសចាំមួយរូប មានប្រជាប្រៃភាពយ៉ាងខ្លាំងចាដោយលោកបានសំដែងរឿងភាកជីច្រើនចាតើកន្លងមកលោកមានបងប្អូនជីច្រើនបានចាប់គូឲ្យលោកចានឹងតារាសំដែងស្រីកញ្ញាហិនចានិរតជីគូនឹងគ្នាចាប្រាប់បងប្អូនកត់ថាជីគូចាស័កសំបំផតចាបន្តពីត្រូវបានបងប្អូនមហាជនចាប់គូបែបនេះកាលពីពេលថ្មីថ្មីនេះចាលោកបានបង្ហាញអារម្មណ៍ ជាលំដំសង្គមព្រមទាំងបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាចាលោកនឹងកញ្ញាហិនចានិរតគ្រាន់តែជាមិត្តចាភិយារួមការងារប៉ុណ្ណោះចាមិនមានអ្វីលើសពីមិត្តភាពនោះទេចាជាមួយគ្នានោះលោកក៏បានខ្ល้ายជា BA ឲ្យក្រុមហ៊ុនលោកជំទាវចាត្រីដាណាចាដែលជាក្រុមហ៊ុនធំនៅក្នុងប្រទេសកម្ពុជាចាទៅដល់ទីណាកន្លែងណាក៏មានតែអ្នកស្គាល់ចា ជាជាស្ដែងការពីពេលថ្មីថ្មីនេះក្រុមហ៊ុនត្រីដាណាចាប់បានដឹកនាំកូនចៅចិត្តធ្វើដំណើរកំសាន្តចាចំពោះតំណែងតំណងរបស់លោកចេះសិង្គលនិងលោកជំទាវត្រីដាណាក៏ធ្លាប់បានបដិសេធហើយថាចាលោកនិងលោកជំទាវគ្រាន់តែជាដៃគូសហការការងារចាប៉ុណោះចាมันមានតំណែងតំណងអ្វីលើសពីនេះនោះទេ ច្បបទបីជាលោកសិញមង្គលចាញ់មកបញ្ជាក់យ៉ាងណាចាក៏មានបងប្អូនជាអ្នកលេងបណ្ដាញសង្គមចាអ្នកដែលសង្ស័យពីតំណែងរបស់លោកចានិងលោកជំទាវប្រតាភិបស្នត់ស្នាលនឹងពាក្យសម្ដីចានីយេលេបខៃចាគ្នាទៅវិញទៅមកធ្វើឲ្យមហាជនមានការសង្ស័យជាខ្លាំងចាដូចឡែកនៅក្នុងដំណើរកម្មសាណនេះលោកជំទាវត្រីដាណាបានបង្ខុសសាថា សំណើកំសាន្តជាលើកទី2របស់ក្រុមហ៊ុនដាណារីជាមួយនឹងតំណាងឆ្នាំជាប្រចាំឆ្នាំ2022ច្រានពេកពិបាករកចែកតិចហើយចានៅក្នុងពេលដំណើរកំសាន្តយ៉ាងសបាយរីរាយនោះចាផងដែរលោកសេងមង្គលបានសារភាពថាចាជាតូតទៅមនុស្សយើងតែស្រឡាញ់គឺមានភាពប្រចាំចានៅក្នុងនោះហើយចាសម្រាប់លោកបាលស្រឡាញ់តារាដូចគ្នាចាច្បាស់ ចាច្បាស់ជាគាត់នៅសំដែងចានេះសំដែងចានោះចាជាមួយទូប្រុសច្បាស់ជាមានចាច្បាស់ជាពេលដែល ਲੋ កបានឃើញចិត្តទៅខ្ញុំចាមិនសបាយចិត្តចាប្រសតើការហួងហែងអញ្ចឹងចា ਲੋ កមិនស្រឡាញ់ចាអ្នកសិល្បៈដូចគ្នាទេចាគ្រាន់តែធ្វើការជាមួយគ្នាទេចា ਲੋ កបានប្រាប់តិធថា ਲੋ កស្រឡាញ់អ្នកក្រៅពីសិល្បៈ ចាំជិមឺគ្នានោះលោកក៏បានសួរទៅកាន់ចាលោកជំទាវត្រីដាណាវិញថាអចាគូអនាគតរបស់ចាចាគិតថាចង់បានមនុស្សប្រភេទណាចាភ្លៀងនោះលោកជំទាវត្រីដាណាបានប្រាប់ថាកាលពីមុនផ្សេងឥឡូវផ្សេងពេលនេះលោកជំទាវចាមានគ្រប់យ៉ាងហើយទ្រព្យសម្បត្តិចាក៏មានចាអវ័យអវ័យក៏ធ្វើ អញ្ចឹងលោកជំទាវចាត្រូវការអ្នកស្រឡាញ់ពិតប្រកបចារៀងស្អាតបន្តិចសង្ហាបន្តិចក្ពុះបន្តិចមកចាឲ្យมันសូវចេះញ៉ៃស្រីចាក្រោយពេលបានចាលឺបែបនេះចាលោកសេងមង្គលបានប្រាប់ថាអ្វីដែលលោកជំទាវចានិយាយអំបញ្ញមិញចាគ្រប់យ៉ាងត្រូវទាំងអស់ចាលោកអាចមានភ័យរយដែរចាគ្រាន់តែរឿងអត់ចេះញ៉ៃនឹងចាលោក ធ្លាក់ហើយចាចាត់ត្បတ်ក្លឹមសាព័ត៌មានខ្លីដែលញញខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា